ជូនអ្នកចុះក្នុងស្នោទីយកព្រះខ័នមកកាប់ផែសេរសាដល់ក្រុមនារីជាកំពុងមេខលានលោកមកបាច់ចប់ពុំមានមោហិច្ឆតាមើងនារីដែលជាផែនេះមេដាក្រុមកំពុងនារី Let me hear you say បាច់ជូនពុជាខ្មៅ I'll be goលើកតបចេញទៅច្បាំងជាមួយនឹងប៉ាស្វ័យមនុស្សាដែលមានស្ដេចស្វាជាមេតបឲ្យបានដោយព្រះរាជាហរតីជើជើហនុមានឯងតែងតែរំខានដល់កិច្ចការថ្ងៃនេះយើងប្រដៅឯងអស់សង្ខារទោះទេវតាក៏ជួយឯងមិនបានដែរវៃអីយ៉ាក្រុងរៀបទៀបជាងស្មៅពួកឯងឈប់ខ្លៅនឹងមហិច្ឆតាអំពើអាក្រក់តែងតែមរណាចិត្តឯងរិះបរាជ័យមិនខានមកកុំបងអងយូឆាប់ចូលមកតស៊ូជាមួយនឹងស្ដេចស្វាយើងភ្លាមទៅវៃលបខ្លាំងទូកាថែដែនសវណ្ណភូមិ